សូមស្វាគមន៍មកកាន់ Channel Dirot Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបឆាមីសួរបង្ហាញលោកអ្នកគ្រឿងផ្សំមានសាច់ជ្រូកបង្គាក្រៀមមឹកក្រៀមស្ករសអំបិលប៊ីចេងរ៉ូឌីប្រេងខ្យងស្លឹកខ្ទឹមសពពុះសណ្តែកផ្សិតត្រចៀកកណ្ដុរស្បែកជ្រូកការ៉ុតខ្ទឹមបារាំងមីសួរនិងប្រេងឆាដំបូងយើងធ្វើការដាំទឹកឲ្យពុះបន្ទាប់មកយើងធ្វើការស្រុះស្បែកជ្រូកត្រចៀកកណ្ដុរនិងពពុះសណ្តែកយើងធ្វើការស្រុះរយៈពេល5នាទីដើម្បីឲ្យពពុះសណ្តែកស្លឹកកណ្ដុរស្បែកជ្រូកចាអស់ជាតិខានិងធុំក្លិនចាពេលយើងស្រុះអញ្ចឹងហើយធ្វើឲ្យឆ្អិនអញ្ចឹងយើងពេលយើងយកទៅឆាទៅលឿនយើងឲ្យបាច់ចាំយូរទេចាការស្រុះនេះយើងធ្វើការស្រុះរយៈពេល5នាទីពេលយើងកំពុងតែស្រុះអញ្ចឹងយើងអាចយកសាច់ជ្រូកនិងគ្រឿងរបស់យើងមកលាយចូលគ្នាដើម្បីឲ្យសាច់ជ្រូកនឹងចូលជាតិបានល្អបន្ទាប់ពីស្រុះហើយចាប់ផ្ដើមស្រង់ទុកដោយឡែកយើងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកដាក់ប្រេងឆាចូលហើយដាក់ខ្ទឹមសឆាឲ្យឈ្ងុយក្រហមល្អពេលឆាខ្ទឹមសក្រហមល្អហើយចាប់ផ្ដើមដាក់សាច់ដែលយើងលាយគ្រឿងហើយចូលចាបន្ទាប់មកយើងដាក់បង្គាក្រៀមនិងមឹកក្រៀមចូលយើងឆាច្របល់ចូលគ្នាឲ្យសាច់និងគ្រឿងរបស់យើងចូលជាតិគ្នាល្អពេលយើងឆាសាច់ឆ្អិនបន្តិចហើយយើងចាប់ផ្ដើមដាក់ការ៉ុតនិងខ្ទឹមបារាំងចូលយើងឆាត្រឡប់ខ្ទឹមបារាំងនិងការ៉ុតឲ្យឆ្អិនបន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងបន្ថែមចាគ្រឿងរបស់យើងមានស្ករសអំបិលប៊ីចេងរ៉ូឌីចាយើងបន្ថែមគ្រឿងដើម្បីឲ្យពេលយើងដាក់មីសួរចូលទៅគឺមានជាតិល្អចាអត់ធ្វើឲ្យមីសួរយើងសាបទេបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ស្បែកជ្រូកពពុះសណ្តែកនិងផ្សិតកណ្ដុរដែលយើងបានស្រុះរួចរួចរាល់ហើយយកមកឆាចូលគ្នាដើម្បីឲ្យចូលជាតិជាមួយនឹងគ្រឿងនិងបន្លែរបស់យើងបានល្អចាពេលយើងយកស្រុះម្ដងហើយអញ្ចឹងហើយយើងឆាតែមួយភ្លែតទេបងប្អូនយើងឲ្យបាច់ចាំឆាយូរទេព្រោះវាឆ្អិនរួចហើយចាពេលឆាត្រឡប់ចូលគ្នាបានមួយសន្ទុះហើយអញ្ចឹងយើងចាប់ផ្ដើមដាក់មីសួរចូលចាយើងឆាត្រឡប់មីសួរជាមួយនឹងគ្រឿងឆារបស់យើងឲ្យចូលជាតិគ្នាបានល្អយើងឆារហូតដល់មីសួរឆ្អិនល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្លឹកខ្ទឹមចូលចាយើងធ្វើការឆាត្រឡប់ម្ដងទៀតរហូតដល់មីសួររបស់យើងឆ្អិនល្អជាការស្រេច ច
មុខម្ហូបឆាមីស៊ូរបស់យើងបានឆ្អិនរួចរាល់មុខម្ហូបនេះផងដែរនេះខ្ញុំបានធ្វើសម្រាប់ធ្វើចង្ហាន់ប្រគេនព្រះសង្ឃក្នុងឱកាសបុណ្យចូលឆ្នាំថ្មីសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ